តាំងពីកំណើតនិងពុទ្ធបរិស័ទទទួលរួមនៅក្នុងការធ្វើនៅបតាសាលានិងវត្តរកាយឥឡូវនៅក្នុងថ្ងៃរបស់សិទ្ធនេះគឺដែលបានប្រកាសឡើងវិញអំពីការកសាងនៅអឺចាំបន្តនេះយើងនឹងចាំទៅប្រកាសដើម្បីឲ្យញាតិញោមក៏ដូចជាគណៈកម្មការនិងពុទ្ធបរិស័ទនៅក្នុងចំណោះជំនាន់ទាំងអស់បានជ្រាប។